ទំនើបទៅបុកលើកឡើងខឿនសួនច្បារបណ្ដាលឲ្យរងការខូចខាតនារីធានីភ្នំពេញបរោះ2នាក់បាទនារីបាទសំទោសបរោះម្នាក់នារី2នាក់ទៀតហើយដែលរួមដំណើរជាមួយគ្នាក្នុងការបើកបររថយន្តសេរីទំនើបមួយគ្រឿងក្នុងល្បឿនលឿនដូចហោះទាំងស្ថានភាពស្រវឹងជោគបានបើកឡើងខឿនសួនច្បារនៀកបាញ់ទឹកនៅបណ្ដាលឲ្យមានការខូចខាតយ៉ាងដំណំហើយការនេះបានកើតឡើងនៅវេលាម៉ោង 2:20 នាទីរំលងអធិជនចូលថ្ងៃទី2ខែមេសាឆ្នាំ2015នៅចំណុចសួនច្បារនៀកបាញ់ទឹកតាមបណ្ដោយផ្លូវព្រះសីហនុកែងត្រង់ផ្លូវសុធារសស្ថិតនៅក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនតាមសាកសីនៅកន្លែងកើតហេតុបានដឹងថាមុនពេលកើតហេតុគេបានឃើញរថយន្តសេរីទំនើបស្ពណ៌មួយគ្រឿងពណ៌សពាក់ផ្លាកលេខភ្នំពេញដែលបើកបរដោយបុរសម្នាក់និងស្ត្រីនិងនារី2នាក់ធ្វើដំណើរជាមួយគ្នាបានធ្វើដំណើរតាមបណ្ដោយផ្លូវព្រះសីហនុទិសដៅពីលេចទៅកើតក្នុងល្បឿនលឿនដូចហោះគណៈមកដល់ត្រង់ចំណុចកើតហេតុបានបួងចង្កូតបត់ឆ្វេងទៅឡើងទៅបណ្ដោយផ្លូវសុធារសដោយបួងចង្កូតមិនទាន់បានផុតផងក៏ជ្រុលឡើងទៅលើខឿនសួនច្បារនៃបាញ់ទឹកបណ្ដាលឲ្យរថយន្តខូចខាតយ៉ាងដំណំនិងបាទតែសំណាងគឺមិនមានគ្រោះថ្នាក់រងរបួសដល់មនុស្សនោះទេក៏ពេលកើតហេតុសមត្ថកិច្ចក៏កសាងសំណុំរឿងធ្វើអន្តរាគមន៍ប្រមូលបាទរបស់ទាំងអស់នេះទៅរសារទុកនៅអធិការដ្ឋានខណ្ឌរងចាំការដោះស្រាយបាទបន្ទាប់មកនោះគឺសមត្ថកិច្ចលោកបានកសាងជំនាញវោហវែងឲ្យស្ទូចឡើងនឹងទៅគឺបាននេះថាគឺមានការរីកគុណយ៉ាងខ្លាំងដែរពីប្រជាពលរដ្ឋនៅត្រង់ចំណុចនេះគណៈដែលពេលនោះមានប្រជាពលរដ្ឋជាច្រើនណាស់បានឃើញគេក៏បានជិះម៉ូតូជិះឡានទៅកាត់នឹងក៏ឃើញថាករណីនេះយើងគួរតែយករសារទុកឲ្យព្រមចាំការដោះស្រាយទៅតាមផ្លូវច្បាប់នេះព្រោះថាគាត់មានឡានទំនើបមានឡានល្អហើយគាត់តែងតែផ្សងសំណាងអញ្ចឹងណាចាម្ល៉េះចង់សាក់ល្បឿនឡានរបស់គាត់ចាយើងគួរតែគិតឧទាហរណ៍ថាម្ល៉េះទៅគាត់ទិញបានឡានថ្មីមួយដែលឡានទំនើបណាគាត់បើកក្នុងល្បឿនសមរម្យគឺគាត់សុបាយចាជឿបើសុបាយហ្មងបាទរីករាយពូឡានគាត់ជន់ទៅក៏ស្រួលសុបាយចិត្តណាប៉ុន្តែគាត់បើកក្នុងល្បឿនលឿនហើយគឺគាត់កំពុងតែស្ថិតនៅក្នុងស្ថានភាពផ្សងសំណាងចាហើយជួបបើកបងនៅសបងទិញឡានថ្លៃហើយបើកឡានផ្សងសំណាងទៀតមិនស៊ូថាតើយ៉ាងម៉េចទៅវិញយើងគ្រោះថ្នាក់អញ្ចឹងបានទៅណាទៀតបាទមិនសង្ហាស្រីឯងមិនមិនដឹងដែរចាបាទយើងគួរមើលទៅឡានខ្ទេចអស់ហើយពីមុខលែងស្អាតហើយឡានហ្នឹងទៅធូរមិនទៀតក៏លែងស្អាតដែរបាទតោះតទៀតម្ល៉េះករណីគ្រោះថ្នាក់ចរាចរណ៍ទៀតហើយចាគឺម៉ូតូពីរគ្រឿងបុកគ្នាបណ្ដាលឲ្យរងរបួសធ្ងន់ចានឹងស្រាចំនួន3នាក់នៅមុខប៉ែរ៉ូស៊ីចាហើយ